ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 99.5 ជាទីនឹករលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងវិធានបទដែលតាក់ទងជាមួយនឹងផ្សាយដំណឹងល្អជាថ្មីចំណុចដែលត្រូវបន្តនេះគឺតាក់ទងជាមួយនឹងចំណុចទី3ដែលសារការមានប្រជញ្ញរស់ឡើងវិញគឺជាការពិតនោះអំពើបាបរបស់លោកអ្នកត្រូវបានអត់ទោសហើយប្រសិនបើការមានប្រជញ្ញរស់ឡើងវិញមិនបានកាត់ឡើងទេនោះមានន័យថាលោកអ្នកត្រូវបានទទួលការថ្កោលទោសឲ្យធ្លាក់នរកជារៀងរហូតហើយបើព្រះគ្រីស្ទមិនបានរស់ឡើងវិញមែននោះសេចក្តីជំនឿរបស់អ្នករាល់គ្នាក៏ជាការអត់អំពើអ្នករាល់គ្នានៅក្នុងអំពើបាបនោះឡើយដោយសារការមានប្រជញ្ញរស់ឡើងវិញអំពើបាបរបស់លោកអ្នកត្រូវបានអត់ទោសនៅលើជាឆ្កាងត្រូវបានសម្រេចទទួលការវេត្រានិងការអះអាងគ្មានអ្វីមួយអាចបង្វែរនៅអ្វីដែលព្រះគ្រីស្ទបានធ្វើនៅឲ្យជាឆ្កាងឡើយតើការសន្យាមួយនេះអាចណែនាំយើងពីការផ្សាយដំណឹងល្អជាថ្មីម្ដងទៀតយ៉ាងដូចម្ដេចទៅយើងផ្សាយដំណឹងល្អតាមសេរីភាពនិងការដឹងគុណលោកអ្នកអាចនឹងប្រកាសអំពីព្រះយេស៊ូវដោយមានអំណរពីព្រោះមេរោគដែលសម្លាប់លោកអ្នកគឺអំពើបាបត្រូវបានទទួលការព្យាបាលយ៉ាងអស់កលជានិច្ចហើយលោកអ្នកមានអភ័យឯកសិទ្ធិក្នុងការចែកចាយការព្យាបាលដល់អស់អ្នកដែលនឹងស្ដាប់លោកអ្នកគ្មានការស្ដីបន្ទោសនិងភាពអាម៉ាស់ទៀតឡើយលោកអ្នកបានទទួលការអត់ទោសហើយព្រះលោហិតរបស់ព្រះយេស៊ូវមានអំណាចអាចអត់ទោសបាបណាមួយក៏បានដែរព្រះអង្គបានបង់ថ្លៃលោកអំពើបាបរបស់លោកអ្នកហើយចំណែកចំណុចទី4ដោយសារការមានប្រជញ្ញរស់ឡើងវិញគឺជាការពិតរាល់អស់អ្នកណាដែលស្លាប់ក្នុងព្រះគ្រីស្ទនឹងរស់នៅយ៉ាងអស់កលជានិច្ចសាវកពលបានកត់ត្រាក្នុងការគម្ពីរ1កូរិនថូសជំពូកទី15ខទី18ថាហើយអស់អ្នកដែលបានដេកលក់នៅក្នុងព្រះគ្រីស្ទគេបានត្រូវវិនិច្ឆ័យហើយប្រសិនបើព្រះគ្រីស្ទមិនបានមានប្រជញ្ញរស់ឡើងវិញនោះគ្មានបុគ្គលណាម្នាក់អាចមានសង្ឃឹមបានឡើយគ្រប់គ្នានឹងស្លាប់វិនិច្ឆ័យហើយនឹងរងទុក្ខយ៉ាងអស់កលជានិច្ចដែលចេញពីព្រះជាម្ចាស់ដោយសារការមានប្រជញ្ញរស់ឡើងវិញដូច្នេះអស់អ្នកណាដែលស្លាប់ក្នុងព្រះគ្រីស្ទនឹងមានជីវិតអស់កលជានិច្ចអស់អ្នកណាដែលទទួលជឿហើយដើរតាមព្រះគ្រីស្ទនោះពួកគេនឹងនៅជាមួយនឹងទ្រង់ជារៀងរហូតគ្មានសេចក្តីស្លាប់ណាដែលអាចនឹងនៅជាមួយយូរអង្វែងនោះឡើយដូច្នេះយើងអាចប្រកាសក្តីសង្ឃឹមដ៏អស់កលជានិច្ចនេះចូលទុកចិត្តលើព្រះគ្រីស្ទហើយនៅជាមួយនឹងព្រះអង្គយ៉ាងអស់កលជានិច្ចលោកអ្នកអាចនិយាយយ៉ាងចំចំជាមួយនឹងអស់អ្នកដែលកំពុងតែស្លាប់នៅលើគ្រែគាត់លោកអ្នកអាចមានទំនុកចិត្តត្រង់ថាអស់អ្នកដែលលោកអ្នកស្រឡាញ់ដែលបានស្លាប់មិនមានការរងទុក្ខទៀតឡើយអស់អ្នកដែលជាកម្មសិទ្ធិរបស់ព្រះគ្រីស្ទនឹងរស់នៅយ៉ាងអស់កលជានិច្ចអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទី plovpit តាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនៅទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ